បាទអ្នកនរអស់គ្នាមើលតាមខាងក្រោយនេះគឺសិតតែម៉ូតូហើយនេះបាទមិននេះ DJ ពេញមាសគឺល្អមែនទែនបាទ100គ្រាប់គឺច្រើនមែនទែនបាទអឺអឺបងរេមកនិយាយគ្នាផ្ទាល់មុខឯងយើងកាន់កាមេរ៉ាច្អល់ដាក់គ្នាហេសួស្តីអ្នកនរអស់គ្នាបាទខ្ញុំ DJ ពេញមាសបាទឥឡូវនេះគឺខ្ញុំនៅស្លាញ់ស្មាតតហើយឥឡូវនេះនៅក្នុងបន្ទប់ទឹកទេបាទតាមុខខាងមុខគឺមាន BK បាទច្រើនមែនទែនយើងបងកាត់ទៅលុកគឺទេណាLook good. So today is the day that we get to meet and greet. Hey, what's up, bro? What's up, bro? Hey. What's up? Hey. Yeah. What you talking about, bro? This is my original twin. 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 This is my original twin.ดีเจมั้ยเนี่ยนี่ผมขอบไปเลยวันเย้เย้ครับ guys yeah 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 โอ้เซตเป็นยังจับดาวมาจะคิดเป็นยังไงทีมหมอ yeah จบลักจบลัก yeah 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 คือใครนะออฟเนี่ยใครดีกว่ามันเลย DJ เป็นเมียคือละอ้อมมันเต้น DJ เป็นเมีย yeah เป็นบีแกงยังก็มาจานมา easy easy hey easy gang very nice มันออฟ focus okay แล้ว focus ไว้ยังไง okay บริเวณยังออฟมามาตัด DJ ทําไมมีอ่อนมาเด้บายจัวเรเวนเรเวนอันนั้น Very nice very nice very nice บายถ้าเนี่ยออกนี่คือจราแม่นได้อะไรนี้บ่าโอเคจังខ្ញុំដើរជុំវិញនឹងឲ្យអ្នកនរគ្នាមើលថាតើឥឡូវនេះគឺយើងមានអតិថិជនមកច្រើនក៏ដូចជា B game មកច្រើន Yeah go boy go go ពងតែមកមានយ៉ាងមែនតើបាទអ្នកនរគ្នាមើលតាមខាងក្រោយនេះគឺសិតតែម៉ូតូលោកអត់មានអត់លោកឯងថ្មិញធម្មជាតិលោកមិនកើតខ្ញុំដោះលោកអត់កើតទេ And here is the fidget spinner បាទ100គ្រាប់គឺច្រើនមែនតើបាទហើយនឹងខ្ញុំបិទមាត់អត់ចិត្តទេបាទអូខេឃើញថ្មិញមាសយើងក៏បានច្រើនយើងត្រូវអត់គេយើងមានថ្មិញមាសយើងត្រូវអត់គេបងអ៊ីវេនតណាអត់ដឹងខ្ញុំហៅមកអត់មកអត់ដឹកទេយេក៏ដល់ខ្ញុំមកជំនួសហើយថ្ងៃហ្នឹងមកកាន់ចំណែងជំនួសយេ A lot of people bro a lot of people coming today ទោះជាមិនបានគ្រប់100នាក់គ្រប់ Digital Spinner 100គ្រាប់ហ្នឹងក៏ខ្ញុំសប្បាយចិត្តឃើញ B ឯងយើងមកជើយេ Hey អឺអឺអឺបងរេនេះជិះមិញមានអីសុបាយចិត្តចឹងបិទមាត់អត់ចិត្តទេបាទរេវិនត្រាក្នុងហ្គេមធ្វើរេវិនឈឺប្រូរេវិនឈឺនេះទេហ៎អត់បានមកគាត់ឲ្យមកជួបជំនួសព្រោះពីអ្នកខ្ញុំស្រៀងគ្នាណាមុខស្រៀងគ្នាខុសតែថ្មិញឯងខុសគ្នាថ្មិញមួយបន្តយេយេគឺជុំ YouTuber YouTuber ដល់ពេលដែល YouTuber ជួបគ្នាគឺថាមិនកាន់កាមេរ៉ាម្នាក់មួយបាទយើងអត់និយាយគ្នានិយាយគ្នាផ្ទាល់មុខឯងយើងកាន់កាមេរ៉ាច្អល់ដាក់គ្នាអូមើលតែជួយទៅសាប់ខ្ញុំម្នាក់មួយផងហេ Bro what your name bro what your channel អូជីកជីកណាស់បាទយើងតែជីកជីកបានហើយតែខ្ញុំបកឃ្លាវាស្គាល់ពីអត់ធ្វើខ្ញុំឯងខ្ញុំពីអាយមកកំហុសនោះម៉ែឲ្យខ្ញុំហ្នឹងអូខេអូខេអូខេ And here is Lydia Evan yeah ថ្ងៃនេះសบายថ្ងៃនេះដឹងយើងសบายយ៉ាមនុស្សច្រើនណាស់យ៉ាអេអញ្ចឹងឥឡូវយើងមានអ្នកមកទៅទេឈ្មោះនេះបាន33អ្នកណាគេអត់តន់កាត់ឈ្មោះខ្លះយ៉ាអត់តន់កាត់ឲ្យ bro alright អញ្ចឹងយើងបន្តពីឲ្យគាត់កាត់ឈ្មោះនឹងហើយខ្ញុំនឹងធ្វើការយកលីនឹងមកយើងហៅឈ្មោះឲ្យគាត់ទៅយកម្នាក់ម្ដងម្នាក់ម្ដងយ៉ាអូខេទីពេញខ្ញុំនេះខ្ញុំលក់ថ្ងៃមុនខ្ញុំលក់ឲ្យគាត់2500គាត់ថាយករួម bro ផលវិបាកតែមួយទេថ្មិញហ្នឹងគឺវាមានអត់មានចន្លោះអញ្ចឹងយើងនិយាយទៅវាហិងតឡាំនេះជឿគាត់ទៀតជឿគាត់ទៅ The vlog bro you in the vlog bro want to say something ចង់និយាយអីហ៎ Love we gang all Hey being for life Yeah Hello bro Today yeah ជួបជាមួយ Bro Raven ដល់តែជួបនិយាយថ្មីមាន Yeah នេះនៅ Like ម៉ាត់តោ Subscribe មួយ Like ហែកម្នាក់មួយចូល See Frank ក៏បានជួយ DJ ថ្មីមាន Yeah Yeah បាទនៅទីទូរស័ព្ទពងដល់ Live បាទហើយទីទៀតយើងនឹងប្រកាសឈ្មោះមិចដេលីឥឡូវនេះយើងទីទៀតយើងធ្វើការចែក fidget spinner ទាំងអស់នេះអញ្ចឹង Yeah guys let's see we're gonna have fun today yeah
អញ្ចឹងទីទៀតខ្ញុំនឹងធ្វើការប្រកាសឈ្មោះអ្នកសញ្ញានៅហ្នឹងហើយអ្នកដែលលើឈ្មោះគាត់អាចឡើងមកយក fitter spinner បានយ៉ាចាំអូខេឥឡូវនេះគឺខ្ញុំមាន49អ្នកនៅក្នុងដៃពេលដែលខ្ញុំចែកខ្ញុំអាចមានដៃចែកច្រើនបានទេខ្ញុំនឹងធ្វើការចែកសិនមានអ្នកបន្តរហូតនៅនេះអញ្ចឹងពេលខ្ញុំធ្វើការចែកខ្ញុំនឹងធ្វើការបិទ blog ជាបន្តអសនសិនយ៉ាចាំមើល line នៅក្នុង page ទៅបានឃើញហើយអញ្ចឹងកម្មវិធី Meet and Greet ថ្ងៃនេះគឺយើង over 5ប៉ុណ្ណឹងហើយឃើញថាមានអ្នកចូលរួមបានច្រើនហើយព្រមទាំង Big Gang ហើយនិង Creator YouTuber ផ្សេងៗផងដែរបាទដែលគាត់បានមកអំបញ្ញមិញហើយក៏គាត់មានអ្នកសួរសំណួរខ្ញុំច្រើនជារួម shout out ទៅអ្នកនរអស់គ្នាទោះជាអ្នកបានមកឬអត់បានមកក៏ដោយអញ្ចឹង very nice មែនទែន thank you guys ដែលបានមកចូលរួមបានទឹកសន្ធមអញ្ចឹងបាទជារួមគឺខ្ញុំអត់នឹកស្មានទេខ្ញុំនិយាយទៅខ្ញុំស្មានដល់ថាបានមកច្រើនដល់ប៉ុណ្ណឹងទេអញ្ចឹងធ្វើខ្ញុំសប្បាយចិត្តមែនទែនអញ្ចឹងយ៉ាអរគុណអ្នកនរអស់គ្នាដែលបានចូលរួមយ៉ាបាទអូខេយើងមានអ្នកមកពីអ្នកទៀតបាទគាត់មកក្រោយគេតិចយ៉ាតែមិនអីទេឲ្យតែគាត់ធ្វើគ្រប់លក្ខខណ្ឌគឺនឹងទទួលបាន fidget spinner ដូចគ្នាយ៉ាអ្វីអ្វីទាំងអស់ហ្នឹងយើងបានធ្វើហើយចប់ហើយអស់ហើយយ៉ាបាទនេះគឺ after mart ទេនេះកាហ្វេផងអីផងនេះគេអ្នកឆុងទុកចោលអត់ផឹកអូខេបាទចង់ពុយគេគាត់ថាមិញឃើញមនុស្សច្រើនគាត់ស្មើអស់គាត់អត់ហ៊ានចូលមកបណ្ដោយតែអត់អីគាត់បានធ្វើគ្រប់លក្ខខណ្ឌជាងគាត់នឹងមានសិទ្ធយក spinner ដែរអញ្ចឹងយ៉ា very nice bro អរគុណច្រើន bro ដែលបានចូលរួមយ៉ាយ៉ាឥឡូវហ្នឹងគឺយើងអស់មែនតើហើយមិញថាអស់ទៅពេលមកមួយទៀតឥឡូវអស់មែនតើបាទអញ្ចឹង DJ ថ្មីមេគឺអស់ការងារធំដល់ហើយព្រោះដោយសារតែខ្ញុំចែកប្រកាសឡើងឈីកអញ្ចឹងយ៉ាជួបជាមួយ Raven ទៅខ្ញុំអស់ខ្លាំងហើយបាយអ្នកនរអស់គ្នាโอเคបញ្ចប់នៅវីដេអូថ្ងៃហ្នឹងគឺខ្ញុំមានរឿងចង់និយាយពីស្រឡាញ់ Smart Store ទេបាទស្រឡាញ់ Smart Store ថ្ងៃនេះគាត់មាន promotion ពិសេសគាត់ចង់និយាយទៀតហើយបាទកម្មវិធីនេះគឺខ្ញុំធ្វើនៅសម្រាប់តែអ្នកនៅភ្នំពេញអញ្ចឹងនៅអ្នកខេត្តសៀមរាបកុំទាន់អាអន់ចិត្តអីបាទស្រឡាញ់ Smart Store មិនតបពីគាត់បានផ្ដល់ widget spin ចំនួន100គ្រាប់មកឲ្យខ្ញុំហើយដើម្បីចែកទៅដល់អ្នកទាំងអស់គ្នាមិនបាច់មិញហ្នឹងហើយថ្ងៃ Grand Opening របស់ស្រឡាញ់ Smart Store សាខាសៀមរាបហើយថ្ងៃ Grand Opening ហ្នឹងគឺនឹងប្រព្រឹត្តឡើងទៅថ្ងៃទី6ខែ5ឆ្នាំ2018យ៉ាថ្ងៃទី6អ្នកទាំងអស់គ្នាបាទអ្នកណាធ្លាប់មើល vlog ខ្ញុំសម្រាប់ការខ្ញុំទៅ Grand Opening សាខាបាក់ទូកហ្នឹងគឺអ្នកទាំងអស់គ្នាបានដឹងហើយគឺ Grand Opening នៅសៀមរាបក៏មានលក្ខណៈ similar ជាមួយគ្នាដែរអញ្ចឹងមានន័យថាថ្ងៃ Grand Opening ស្រឡាញ់ Smart Store នឹងមានធ្វើការបញ្ចុះតម្លៃ 20% នៅគ្រប់ផលិតផលទាំងអស់បាទពេលដែលទិញផលិតផលណាមួយមិនត្រឹមតែទទួលបានបញ្ចុះតម្លៃ 20% ហើយអ្នកទាំងអស់គ្នានឹងមានឱកាសបានទៅចាប់រង្វាន់399រង្វាន់ដែលបានភ្លាមៗតែម្ដងហើយនឹងរង្វាន់ធំចំនួន10រង្វាន់ហើយរង្វាន់ធំចំនួន10រង្វាន់ហ្នឹងគឺយើងមានបាទនេះរង្វាន់ធំទាំង10រង្វាន់របស់យើងដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងបាទហើយអ្នកទាំងអស់គ្នា
ើតើតម្លៃទៅបាទពី70ដុល្លាររហូតដល់500ដុល្លារបាទហើយក្នុងរង្វាន់ហ្នឹងយើងមានជាលក្ខណៈតុក្កតា Teddy Bear តែ Teddy ហ្នឹងមិនមែនតុក្កតា Teddy ធម្មតាណាធំប៉ុណ្ណេះខ្ពស់ជាងខ្ញុំទៀតហើយមានលក្ខណៈជា scooter electric មានកង់ electric មាននឹង power bank ជាង100000បាទអញ្ចឹង very nice មែនតើបាទអ្នកនរអគ្នាព្រមទាំងមិនត្រឹមតែរង្វាន់399រង្វាន់ហើយនឹងរង្វាន់ធំទាំង10រង្វាន់ហ្នឹងទេគាត់នឹងធ្វើកម្មវិធីស្រឡាញ់ Sim Reap Photo Contest បាទពេលដែលអ្នកនរអគ្នាពេលទៅ Grand Opening ហ្នឹងទៅអ្នកនរអគ្នាអាចថតរូបហើយផុសទៅបាទហើយបេក្ខជនណាដែលមានចំនួន like ច្រើនជាងគេខាងស្រឡាញ់ Smart Store នឹងជ្រើសរើសយក25នាក់ហើយ25នាក់នោះនឹងឈ្នះរង្វាន់ជាលក្ខណៈ voucher បាទ money voucher ចំនួន10ដុល្លារទៅដល់50ដុល្លារឯណោះអញ្ចឹងមានន័យថា voucher ហ្នឹងគឺជាលុយដែលអ្នកនរអគ្នាអាចចាយនៅក្នុងស្រឡាញ់ Smart Store បានអញ្ចឹងគឺ very nice មែនតើ10ដុល្លារដល់50ដុល្លាររបស់នៅនេះគឺយើងអាចទិញបានច្រើនណាស់បាទ USB power bank case ទូរស័ព្ទឆ្នាំងសាទាំងហាល់កញ្ចក់អីអីផ្សេងទៀតគឺច្រើនមែនតើប៉ុន្មាននេះគឺសូមបញ្ជាក់សម្រាប់អ្នកខេត្តសៀមរាបពួកអីគឺជា Grand Opening របស់សាខាសៀមរាបអញ្ចឹង complete all my big gang at សៀមរាប complete គ្រប់គ្រងស្រឡាញ់ Smart Store ផងបាទយ៉ាមករយៈនឹងគឺគាត់បានគ្រប់គ្រង Channel យើងច្រើនមែនតើគាត់បានផ្ដល់របស់ giveaway ផ្សេងៗជាច្រើនអញ្ចឹងអ្នកនរអគ្នាអ្នកសៀមរាប complete ទៅជួយគ្រប់គ្រងស្រឡាញ់ Smart Store សាខាសៀមរាបទាំងអស់គ្នាហើយអរគុណម្ដងទៀតដល់អ្នកបានមកទាំងអស់គ្នាបាទទាំង big gang ទាំង youtuber ផ្សេងអរគុណអ្នកនរអគ្នាច្រើនមែនតើមិនខ្ញុំថាចុងពូចលើមានអ្នក2អ្នកចុងពូចមកទៀតហើយបាទ DJ ពេញមាសតែបាត់ហើយនៅតែ Raven ទេអូខេអញ្ចឹងយ៉ាប្រូរើសមួយទៅវាឈ្មោះនេះបែរណាយ៉ាសល់តែមួយម៉ូតហ្នឹងឯងគេរើសអស់លីងយ៉ាយកអាណាប្អប់ស្អាតទៅបាទអាខ្លះគេបុកធ្លាក់ឡើងវាអស់ហើយយ៉ា very nice សំសាយពី idol មួយអូខេគាត់មកមិញខ្ញុំកំពុងតែបញ្ចប់វីដេអូគាត់មកsurprise ខ្ញុំត្រូវ surprise ហ្មងណាណៃសិនយកមកជួយទៅ hunter ពីបងយ៉ាបាយបាយប្រូយ៉ា very nice ជាងយានអ្នកនរអគ្នាមានតែមិនប្លេស and stay place peace out yeah shout out to darling ming បាទគាត់បានខមមិនថា great vlog pro អរគុណច្រើនប្រូខ្ញុំបាយចិត្តដែលប្រូជួយចិត្តមើល vlog ខ្ញុំហើយបើចង់មើលវីដេអូថែមទៀត complete ចុចនៅលើវីដេអូនេះផងដែរបាទ